step ទៅពីលើយើងហោះមកហើយចង់មើលខាងនោះវាមានអីខ្លះវាមាន item អីខ្លះដែលយើងនឹងទទួលបាន so what is inside let's check it out យើងអស់គ្នាសូឥឡូវនៅខាងក្នុងនេះគឺមាន item ច្រើនមែនទែនសម្រាប់ក្របមួយហ្នឹងអញ្ចឹងចង់ដឹងថានៅក្នុងហ្នឹងគឺវាមានអ្វីខ្លះអូខេគឺនឹងបើកមើលមួយអ្នកនរគ្នាសម្រាប់ okay what inside yeah មួយនេះគឺជា mouse pad RGB របស់ Red Dragon វាមានឈ្មោះថា Aurora តែអូខេឥឡូវយើងទុកវាបណ្ដៃទៅព្រោះមានអីទៀតអូខេវ៉ានេះគឺជាលេខត្រកមួយទៀតហើយដែលមានឈ្មោះថា Red Dragon ដែរចាម៉ាគឺជា keyboard វា mechanical keyboard អូខេមួយទៀត what is that នេះគឺជា mouse wireless mouse ជាមួយនឹង mouse pad នេះមកឈុតហ្មងអូខេតែវាមានឈ្មោះថាអីគេឈ្មោះគេ M60 គឺស្អីទេ wireless mouse ទេ M60 នេះគឺជាmouse series ថ្មីដែលមួយឈ្មោះអីគេឈ្មោះវា Emperor ឈ្មោះស្អីអានDPI វាច្រើនណាស់ 12400 កប់ត្រីនេះគឺជាកាសតូចរបស់ Red Dragon Thunder Pro មើលរូបរាងវាស្អាតមែនទែនអាចប្រើប្រាស់ជាមួយនឹង iPhone iPad Android និង game controller console ផងដែរដែមwhat is the box of the box អូខេនេះគឺmouse ដាក់ថាម៉េច mouse នេះគឺមាន DPI រហូតដល់ 4800 DPI 4800 DPI គឺជាមើលដែលមាន programmable ហើយនៅថាវា wireless ឬក៏ wire ទេឬក៏មិនដែររបស់ Red Dragon នេះគឺជា mouse មួយទៀតហើយដែលវាមាន mouse នេះគឺមាន Lion Chroma ជាប្រភេទពួក gaming mouse ដែលមាន DPI ចំនួន 10000 កប់ស្រី 100,000 DPI 10000 DPI តាមនេះដែរទេទុកវាមួយសិន so this is the keyboard នេះគឺជា keyboard របស់ Red Dragon ហើយវាជា RGB នេះធំមកអូខេហើយវាមានលក្ខណៈទីតូចឈ្មោះរបស់វាគឺ analog ជាប្រភេទពួកmechanical keyboard switch for DIY ចឹងរបស់ទាំងអស់ហ្នឹងខ្ញុំនឹងធ្វើការ review ជូនបងប្អូននៅពេលក្រោយៗទៀតនៅក្នុងបោះត្រកមួយហ្នឹងគឺមាន item ច្រើនមែនតើនេះគឺជា Red Dragon នេះដល់ជា Red Dragon RGB គាត់ដោយមានឈ្មោះថា Warona ជាប្រភេទ mechanical keyboard វាធំជាប្រភេទពួក mechanical ទុកមួយទៀតនេះគឺជា keyboard មួយទៀតហើយសម្បូរ keyboard ហ្នឹងនេះ RGB ទៀតហើយឈ្មោះរបស់វា Mitra
ជាប្រភេទ mechanical keyboard តាមមែនតើមានរាងតូចចឹងខ្ញុំចូលចិត្តអូខេទុកសិននេះគឺជា gaming mouse មួយទៀតហើយដែលមាន DPI ចំនួន 10000 ដែលវាមានឈ្មោះថា Red Dragon Dagger នឹងអានទៅអត់ទេណាអ្នកទាំងអស់គ្នា gaming mouse យកពេលពូ gaming mouse បោះ Red Dragon ទៅទុកទៀតចឹងនេះគឺជា headset នេះគឺជា headset របស់ Red Dragon ដែរដែលមានឈ្មោះថា Seren 2 អូខេរបស់ Red Dragon ហើយនេះគឺជាប្រភេទ 7.1 channel អូខេអត់តើsurround sound let me check it out let me check it this way គឺជាប្រភេទ surround sound ដែរ mouse surround sound អូអានេះធំហ្នឹងណាស្អាតមែនតើSeren 2 នេះជាអូខេឥឡូវយើងទុកវាសិនមើលទៅក្នុងនោះមានអីទៀតនេះគឺជា mouse មួយទៀតហើយគឺជា mouse mouse នេះគឺអូលុយមែនតើវាមានប្រអប់ស្អាតហើយជាមួយនឹងមាន mouse មាន mouse pad នឹងទៀតគេដាក់រូបឲ្យមើលនេះអូខេនេះគឺជា mouse game this ខ្ញុំមិនទៅជាអានឈ្មោះវាទេ ZOS E1A plus Y អីនេះអានេះគឺជាប្រហែលជាឈ្មោះ mouse របស់វាជាមួយនឹង mouse pad ក្នុងនេះវាដាក់ថាtechnical design 6 smart key អូមាន key មាន key ចំនួន6តាម adjust DPI យើងអាចនិយាយចាំបានធម្មតាជាប្រភេទ gaming mouse DPI វាមានលោដល់ 4200 រៀងធំដែរតែចាញ់ Red Dragon អូកន្លែងនេះវាអាចឲ្យយើងប៉ះបាននេះប៉ះជាមួយនឹង mouse pad របស់វាបាននេះអញ្ចឹង mouse នេះគឺស្អាតទូរៀងមកគឺស្អាតមែនទែនហើយមាន mouse pad ចឹងមើលទៅរៀងចូលភ្នែកហ្នឹងហើយស្អាតអានេះគឺថាគេដាក់ថាដូច double multi controlling line ទៀតអូចឹងឡយមែនតើ advanced នេះណានោះច្រើនណាស់ជំន review ជូនអ្នកនរគ្នាអូខេយើងមកដល់ទៅ3គ្រាប់វ៉ាហាហាច្រើនមែនតើអូខេអ្នកនរគ្នាខ្ញុំមានដំណឹងមួយសម្រាប់អ្នកនរគ្នាដែរផ្លេចមើលវីដេអូនេះហើយកុំភ្លេចចូលទៅ subscribe channel Nea ISME ផងซึ่งជា channel ខ្ញុំឡើងបានចំនួន 1000 like 1000 sub និយាយទទួលបាននៅ 1000 sub ខ្ញុំនឹងមាន giveaway ជូនអ្នកនរគ្នាតែអត់ដឹងអីណាអ្នកនរគ្នាអាច comment នៅក្រោមនឹងបានថាគួរថា giveaway គេ keyboard mouse ឬក៏ headset អញ្ចឹងឬក៏ mouse pad អូខេកុំភ្លេច comment នៅខាងក្រោមខ្ញុំនឹងធ្វើ giveaway នៅពេលដែលបានចំនួន 1000 subscribe ហើយខ្ញុំនឹងមើលនៅ comment របស់អ្នកទាំងអស់គ្នាថាតើចង់ឲ្យgiveaway mouse keyboard ឬក៏ headset មួយណាច្រើនជាងគេខ្ញុំនឹង giveaway មួយហ្នឹងអូខេព្រេះអ្នកនរគ្នាអូខេ so now is that all អស់ហើយនៅក្នុង big drop មួយហ្នឹងតែទៅប្រះដែលមានច្រើនដូចជានេះover here let's see អូខេអ្នកនរគ្នាចាំនៅក្នុងវីដេអូហ្នឹងគឺបើកប្រអប់ធំរបស់ drop គឺមានតែប៉ុណ្្នឹងទេហើយអូខេកុំភ្លេច subscribe នៅ channel Nea ISME ម្នាក់មួយផងខ្ញុំនឹងមាន giveaway ជូនអ្នកនរគ្នាហើយសង្ឃឹមថាមានវីដេអូថ្មីជូនអ្នកនរគ្នាខ្ញុំនឹងព្យាយាមធ្វើនឹងការ review ឲ្យពួកទាំងអស់គ្នាច្រើនឲ្យអ្នកនរគ្នាហើយមិនមែនមានតែប៉ុណ្្នឹងទេគឺមានច្រើនទៀត so that all see you in the next video